បងទាំងអស់គ្នាវីឡាក្រោយខ្នងខ្ញុំនេះកំពុងតែដាក់លក់បន្ទាន់ហើយតម្លៃក្រោមទីផ្សារទៀតមកមកមើលមួយខ្ញុំទាំងអស់គ្នា បងបងសម្រាប់នេះគឺជាន់ផ្ទាល់ដីហ៎បងបងសម្រាប់ជាន់ផ្ទាល់ដីផងដែរគឺយើងមានជាសាឡុងមានជាផ្ទះបាយក៏ដូចជាទូទឹកកកទូរទស្សន៍និងសម្ភារៈផ្សេងផ្សេងៗហ៎បងបងតកតទៅនឹងតម្លៃដូចខ្ញុំជំរាបជូនពីដើមអញ្ចឹងគឺតម្លៃខាងយើងលក់បន្ទាន់ខ្លាំងមែនទែនគឺត្រឹមតែ160,000តែប៉ុណ្ណោះតោះបងបងមកមើលជាន់ទី1ទាំងអស់គ្នាជាមួយខ្ញុំសម្រាប់នេះបងបងគឺជាបន្ទប់មេគ្រួសារ ខាងយើងមានដូចជាពូកក្រែនិងសម្ភារៈផ្សេងផ្សេងៗជាច្រើនទៀតសម្រាប់ផ្ទះនេះផងដែរល្អសម្រាប់បងបងដែលមានសមាជិកគ្រួសារចាប់ពី5នាក់ឡើងទៅហ៎បងបងសម្រាប់នេះគឺជា view នៅខាងក្រៅបងបងសម្រាប់ view វិញគឺស្រស់ស្រាយខ្លាំងមែនទែនមានសុទ្ធតែធម្មជាតិទាំងអស់បងបង សម្រាប់នេះគឺកន្លែងទទួលភ្ញៀវបងបងនៅជាន់ទី1ណាតោះបងបងមកមើលបន្ទប់កូនកូនទាំងអស់គ្នាបងបងសម្រាប់នៅខាងក្នុងនេះគឺមានសម្ភារៈគ្រប់គ្រាន់ដូចគ្នាបងបងសម្រាប់បងបងដែលមានកូនតូចៗគឺត្រូវខ្លាំងមែនទែន។